talk about meditation. Right. So I think I'll wait for that until we get to there. That's a few chapters beyond what we talked about. But the notion of what we covered in the last 2 days, I guess 3 days now, and Buddhism as a philosophy. Yeah, first we talk what is Buddhism. Yes, what is Buddhism? And concerning with the religion, philosophy. Yes. Yesterday we have discussed what is philosophy. Yeah, is Buddhism just a philosophy or something like that? Yeah. Yes. Exactly. In the compound word, having two words. Right. Philo, and which is love. Sophia. Yeah, and Sophia. Yeah, that's right. Philo and Sophia. And so philosophy, right? Yeah, exactly. So first one is yes, philo. Philo, that is love. So you may move a bit. Yep, I'm sorry. Okay, people. That's okay. And then Sophia. Sophia. I think A maybe. Yep, that's yep, exactly. Wisdom. So how you think Buddhism is philosophy? When we first met, and I wasn't as knowledgeable as I am today, the first time we met was in 2015. So the second time when I did the internship with you for 2 months, I always came to the conclusion that it was a philosophy, and that was based on my idea that it wasn't a religion. Okay. Yeah. So anyways, we have to start. Yeah, thank you. Okay. Plate mưa máu. Namo tassa bhagavato arahato samma sambuddhassa. Namo tassa bhagavato arahato sambuddhassa. I pay homage the blessed one, the exalted one, the fully enlightened one. The Buddha refuge in the Dhamma, I refuge in the Sangha. សូមក្រាបថ្វាយគុំព្រះកណាគុណចាស់គ្រប់ព្រះអង្គសិស្សានុសិស្សរបស់យើងសូមចរន្តពួយបញ្ញត្តិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្រប់គ្នាគណៈគុណចាស់ញោមពុទ្ធបរិស័ទកំពុងតែទស្សនាការផ្សាយបន្តផ្ទាល់ការបង្ហាត់បង្រៀនព្រះធម៌ជាភាសាអង់គ្លេសនៅវេលារាត្រីម៉ោង 8 ដល់ម៉ោង 9 យប់ជារៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រនៅវត្តកំផែងក្រុងបាត់ដំបងខេត្តបាត់ដំបងប្រទេសកម្ពុជាហើយថ្នាក់របស់យើងហ្នឹងគឺខ្មែរផងអង់គ្លេសផងសិក្សាខ្មែរសិក្សាភាសាអង់គ្លេសប៉ុន្តែនិយាយដល់ច្រើនគឺនិយាយខ្មែរគ្រូខ្មែរតិចគាត់គ្រូខ្មែរហើយអរគុណទៅបងញាតិញោមពុទ្ធបរិស័ទដែលបានតែជាគ្រូអរគុណញាតិញោមមកទស្សនាវិញតាមពិតញាតិញោមគាត់ប៉ុន្តែមានតែធ្ងន់គេហៅថាពាក្យខ្មែរថាថោកអ្វីនឹងដៃថ្លៃអ្វីនឹងមាត់ដែលគុណល្អមែនទែនពាក្យហ្នឹងថោកអ្វីនឹងដៃថ្លៃអ្វីនឹងមាត់យើងអត់ទៅឲ្យតម្លៃបព្វធម៌យើងណាទេគុណណាបព្វធម៌ខ្លាចខ្លួននោះវាអន់ណាខ្លាចគ្រប់គេនោះខ្លួនឯងនោះវាទៀបជាងគេអត់យល់ទេគុណអត់យល់ក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងពីអបច្ចាយណៈទេគុណការបំពេញបុណ្យណា the 10 kinds of meritorious deed បញ្ញកិរិយាវត្ថុ10ហេតុនៃការបំពេញបុណ្យមានទានសិលភាវនាអបច្ចាយណៈអីនោះវិយាវិច័យអបច្ចាយណៈបានន័យថាម៉េច respect other ចាស់យើង respect គេឲ្យតម្លៃគ្នាទៅវិញទៅមកបុណ្យណាទេកូនឃើញបុណ្យបាត់ហើយ respecting other បានន័យថាឲ្យតម្លៃគ្នាទៅវិញទៅមកហើយមនុស្សយើងមិនចេះឲ្យតម្លៃគ្នារស់នៅសុខសាន្តត្រានមានសុភមង្គលមានចម្លងទាស់វិវាទអីទេហ្នឹងហើយពាក្យខ្មែរយើងល្អណាកូនចាស់ឥឡូវដល់ម៉ោងហើយយើងរៀនទេគុណពីសិលរៀនពីអីទេគុណយើងតាក់ទង is what is Buddhism ទេគុណណាមុនបង what is Buddhism គណាក្នុងមេរៀនរបស់យើងគេបញ្យល់ថា Buddhism នេះមកពីពាក្យអីទេគុណមកពាក្យថាណាពុទ្ធឥឡូវថា Buddha ហ្នឹងគឺបុត្តាហ្នឹងបុត្តាសាសនាបើយើងនិយាយទៅគុណបុត្តាសាសនាណាបុត្តាសាសនាគឺសាសនាព្រះពុទ្ធហ្នឹង Buddhism គឺមកបុត្តាសាសនាហ្នឹងគណាហើយបុត្តាក្នុងភាសាអង់គ្លេសគេប្រែថាម៉េច awaken
awakening មក awakening ការភ្ញាក់ឡើងណាដូចគុណកណាអញ្ចឹង Buddhism ហ្នឹងគឺគេឲ្យយកមន័យប៉ុណ្ណឹងហើយកណាអាចអានបន្តិចហើយសង្ខេបហើយចូលបន្តទៀតណាដូចគុណ What is Buddhism ដូចគុណមន់មើលអានទាំងអស់គ្នាទៅណាចេះទាំងអស់គ្នាទៅឲ្យបានរៀនសិក្សាទាំងអស់គ្នាទៅដូចគុណលោកអង្គយេនសុខសប្បាយណែអូសុខសប្បាយភាសាក្រៃលែងណាដូចគុណញឹមរហូតចឹងដូចគុណបានជួបដូចគុណគ្រប់អង្គទៅកាត់ទុកធ្វើអីណោះណារឿងរ៉ាវមានកាត់ទុករឿងទុកតូមនេះកន្ទក់កន្ទែងដូចគុណកុំភាសាបញ្ចេញតាម Facebook អីពេកខ្មាស់គេរឿងល្អមិនកកោកមិនដូចលោកគ្រូគូសុភាពថាកុំសូវយកសម្រាមដាក់ក្នុងក្បាលពេកដូចគុណWhat is Buddhism? The name Buddhism comes from the word bodhi, which means to wake up, and thus Buddhism can be said to be the philosophy of awakening. This philosophy has its origins in the experience of the man Siddhartha Gautama, known as the Buddha, who was himself awakened at the age of 35. Buddhism is now more than 2,500 years old and has about 380 million followers worldwide. Worldwide ស្អីគេដូចគុណ worldwide ណា worldwide globally right yeah globally yeah worldwide globally បានន័យថាទូទាំងពិភពលោកណាដូចគុណអាវុធប្រឡាយលោកអង់គ្លេសថាម៉េចណាអាវុធប្រឡាយលោក the weapon of mass destruction yeah អាវុធប្រឡាយលោកកណាគាត់ឲ្យទីចោះកណានេះចេះកណាបរៀនថា newspaper ដូចគុណ newspaper បរៀនសបាយដូចគុណ newspaper កណាដកស្រង់ពី Cambodia Daily ប្រហែលឆ្នាំមុនរៀនហើយចេះពាក្យដល់ក newspaper ណាដូចគុណធ្លាប់រៀនសបាយណោះរៀន newspaper ហ្នឹងហើយប្រែមាន bold structure ណាដឹងហេតុការផងហើយហ្នឹងហើយដឹងម៉ូកសែតច្រើនបាទឥឡូវផ្លេចអស់ឲ្យខានបរៀនដូចគុណបរៀនយូរទៅគេថាទៅណាទៅនេះឆ្វេងឥឡូវបរៀនធួម្ដងមើលញាតិញោមចេះផងកណាthe weapon of mass destruction the weapon ណា weapon ណាមានអាន Philip right weapon yeah weapon yeah the weapon of mass This is how to pronounce it. The weapon of mass. Yeah, right. Yes. Okay. The weapon of mass destruction. You know, destruction. Nung sama nung nuclear di kun, right? Philip, nuclear is like a. Nah, ini kita hata awat bom plan. ពិភពលោក the weapon of mass destruction អាវុធបំផ្លាញពិភពលោកណាហើយបើក្រៅពីនឹងលេខគុណកុំជឿគេអសោះពួកអង់គ្លេសគេថាអញ្ចឹង the weapon of mass destruction អង់គ្លេសគេណាមិនអត់និយាយអង់គ្លេស the weapon of mass destruction សម្រាប់ nuclear គឺweapon ប្រែថាម៉េចទេគុណ weapon អាវុធណាអាវុធហ្នឹងគឺគ្រឿងប្រហារលេខគុណអាវុធមិនមែនទាន់បាញ់ទុំអាវុធទេណាលេខគុណជាយន្តហោះអីចឹងណា weapon នោះគេសំដៅទៅដៅឡាមដៅដល់កំបិតសំដៅដល់អីទៅឲ្យមុតណាដូចគុណនិយាយទៅអាចវាបហាបានហ្នឹងគេហៅអាវុធហើយណាចាត់ចូលក្នុងអាវុធដោយពាក្យគេថាសង្គ្រោះចូលក្នុងអាវុធនេះពាក្យសង្គ្រោះនេះមានន័យច្រើនណាដូចគុណណាសង្គ្រោះជួយផងសង្គ្រោះចូលណា include អង់គ្លេសថា include សង្គ្រោះចូលណា The weapon of mass destruction ហ្នឹងគឺអាវុធប្រឡាយលោកណានិយាយព្រឹងមិញឯង is correct nuclear Philip Nuclear okay nuclear that's one weapon of mass yeah the weapon mass very massive destruction massive destruction large scale Until 100 years ago, Buddhism was mainly an Asian philosophy, but increasingly it is gaining adherents in Europe, Australia, and America. ដូចគុណយល់អស់ហើយណាតាមនេះណាកណាបន្តទៀត So Buddhism is just a philosophy ពីម្សិលមិញណាកណា So Buddhism កណា So Buddhism is ដូចគុណ
อันนี้บ่យើងធម្មតាដើម្បីបង្កើតប្រយោគ question ណាដូចគុណប្រយោគអីគេហៅប្រយោគមានមកក្នុងភាសាអង់គ្លេសណា How many sentences in English Philip How many Yeah letters? yeah sentences sentences What do you mean sentences? the kinds of sentence in English like affirmative interrogative yeah Tenses. tenses yeah tenses Yeah, tenses. okay Yeah, not sentence. yeah So you have the present tense yeah present tense and the future tense. Yeah, and the past tense. tense. Right, They're right, very yeah. basic. And then there's various tenses within the past. yeah So okay yeah. So there's three basic tenses. yeah three basics but present Future, yeah. and past. But But- there are many tenses from the past tense, Mhm. like the past composed. Yeah. កន្លែងនេះយើងត្រូវដាក់ដូចគុណបើប្រយោគសំណួរគេដាក់ធ្វើម៉េចប្រយោគសំណួរ Different tenses within the past. ដូចគុណយកសំណួរគេដាក់អីកិរិយាសព្ទណាកិរិយាសព្ទមុនអញ្ចឹង so is ដូច្នេះហើយ so is Buddhism sorry this one so is Buddhism កណា Buddhism just a philosophy is right philosophy កណានឹងមេរៀនយើងរៀនម្សិលមិញណាគឺសួរថាតើពុទ្ធសាសនាគ្រាន់តែជាទស្សនវិជ្ជាឬទេដូចគុណយល់យ៉ាងម៉េចដែរដូចគុណកណាដូចគុណខ្លួនឯងយល់ថាម៉េចដែរប៉ុន្តែបើយើងតាមការបកស្រាយរបស់ដូចគុណធម្មិកៈក្នុងសភៅហ្នឹងគេបកស្រាយយ៉ាងម៉េចមិញពីម្សិលមិញ philo បានន័យថាម៉េចដូចគុណគេនិយាយពីរឿងប្រភពរបស់ពាក្យណា philosophy ហ្នឹង philo មកពី philo បានន័យថាណា love បានន័យថាម៉េចទៅដូចគុណសេចក្តីស្រឡាញ់ណាហើយមួយទៀតគឺ so ណា Sophia បានន័យថាម៉េច wisdom very good wisdom បញ្ញាអញ្ចឹង love ហើយនឹងបញ្ញានេះជានិយមន័យរបស់ពាក្យថា philosophy អញ្ចឹងពុទ្ធសាសនាក៏ឆ្លុះបញ្ចាំងអំពីសេចក្តីស្រឡាញ់ហើយនឹងបញ្ញាដែរអញ្ចឹងបើឲ្យថាពុទ្ធសាសនាមិនមែនជា philosophy ក៏មិនមែនអញ្ចឹងណារិគុណអញ្ចឹងបានក្នុងចម្លើយមកគេថា Buddhism is philosophy too but not just a philosophy is supreme philosophy បានន័យថាជាទស្សនវិជ្ជាដ៏កំពូលអញ្ចឹងមកទៅដូចគុណពាក្យខ្លះក៏យើងគួរពិចារណាដែរយើងដឹងថាអវត្តរបស់ព្រះសម្មាសម្ពុទ្ធគឺនិយាយអំពីសច្ចធម៌មិនអញ្ចឹងនេះគុណណាសច្ចធម៌ប៉ុន្តែនិយាយពីរឿងសច្ចធម៌មានម៉ានទៀតសច្ចធម៌នេះព្រះអង្គសម្ដែងគឺសច្ចធម៌បរមត្ថធម៌ណានេះគុណប៉ុន្តែសច្ចធម៌មានម៉ានទៀតវាមាន4ហើយប៉ុន្តែសច្ចៈមានម៉ាននេះគុណ truth អង់គ្លេសថា truth គេណាសូមយល់ពីសិន Philip I have to clarify with some Buddhist term truth ហ្នឹងគឺកណាលុបខាងលើមកដើម្បីញាតិញោមបានឃើញtruth ហ្នឹងគឺ truth ហ្នឹងគឺ truth ណា truth សេចក្តីពិតណាសច្ចៈនេះគុណណាសច្ចៈហ្នឹងគឺសេចក្តីពិតពិតមាន2ទេគុណ ultimate truth ឬ ultimate reality នោះណាមិនចឹង ultimate reality ultimate truth and ដូចគុណមាន2នេះគេហៅខ្មែរឥឡូវនិយាយខ្មែរទៅអីទៅហៅថាបរមត្ថសច្ចៈហើយនឹងបរមត្ថសច្ចៈបានន័យថា ultimate truth ដូចគុណ ultimate truth គឺ reality ហ្នឹងពិតណាដូចគុណ truth ultimate truth ហើយមួយទៀតគេហៅសមតិបានយើងសន្មត់សមតិសច្ចៈទៅណាចាំមើលកណាបញ្យល់បន្ថែមទៀតប៉ុន្តែដូចគុណក៏ច្បាស់អស់ហើយស្អីទៅបរមត្ថសច្ចៈស្អីទៅសមតិសច្ចៈវាពិតអញ្ចឹងមែនណាពិតប៉ុន្តែមួយពិតដោយបរមត្ថហ្នឹងគឺវាធម្មជាតិមកអញ្ចឹងប៉ុន្តែមួយទៀតពិតដោយសន្មត់គឺគេសន្មត់ទៅលើបរមត្ថហ្នឹងឯងមិនអញ្ចឹងដូចគុណដូចកណាទេស្រ័យដោយឌីគុណដោយកណានេះហៅថាឌីគុណហេតុអីក៏ហៅថាឌីគុណហេតុអីក៏ហៅថាប្រសង្ឃណា
hạt đời san mọt ta mình chẳng để còn nữa nè sao đời san mọt ta đời còn miền phần niệm sao cái đại chúng ta lơ bánh nhật khan này bánh nhật khan pramo sao mà tệ sạch chạ nó cứ conventional nào để còn conventional Philip it is correct this one conventional yeah conventional truth cái nào God center pi nó chân tí tí chứ môn cho mê riêng bao nhiêu nè ở khơi nhé thì con thôi mấy ở khơi nhé nè sao dương tâm ăn vô vật miền bạn ông kêu mê cọt cào riêng nặng nam tấu ông kêu mê cọt là hốt ông kêu mê cọt bạc nè rồi vô lại cái nam hiền châu lại thế nam hiền châu lại thế thành ra đào pê tôi cất lại luôn ai rồi dạng đấy nó so I'm talking about truth there are two kinds of truth that is ultimate truth and then conventional truth ultimate truth you know it is it talk about four kinds of truth or reality ultimate reality that is mind and form mental state and nibbana there are four kinds of ultimate truth or ultimate reality chất nó cứ consciousness chất được sắc sẽ kêu đi con riêng ở hay cái nào nè riêng ở bên phải là riêng ở bên phải consciousness nó chất hay chất được sắc cứ mental state nèรูปnó cứ matter and form nè nibbana nó cứ distinction of all nè eradicated all defilement cái này chẳng đi con cái nam bạc bật gió nữa conventional truth of Philip is mentioned about you know the name of people that we call or something because it's not really happen exists in the truth but we just name it we call like Philip why we call Philip because you have form you have matter right and if we have a critical study our form is just you know the combination of the five aggregates or we say nama and rupa that is mental and physical phenomena chẳng bây giờ về bờ rup giờ mano giờ nó tam pet ឬក៏សភាវៈស្អីក៏ដោយដែលគុណមានតែពីរទេមិនចឹងមានតែពីរគឺមាន mental and physical phenomena ណា phenomena បានន័យថាម៉េចយើងថាបាតុភូតអីចឹងណាប៉ុន្តែយើងប្រែថាធម៌កន្លែងនេះក្នុងន័យថា mental ហ្នឹងគឺនាមធម៌ and physical ហ្នឹងបានន័យថាម៉េចណា physical ហ្នឹងគឺបានន័យថារូបធម៌អញ្ចឹងមានតែពីរនាមធម៌ហើយនិងរូបធម៌ទេមិនចឹងតាមសភាវៈពិតនោះតាមបរមត្ថនេះណាទេគុណណាប៉ុន្តែដែលយើងតែមានសច្ចៈអញ្ចឹងបើកណានិយាយថារឿងពិតនេះពិតមានពីរដូចថាកណាហាក់សៀងហៃនោះក៏ពិតដែរណាទេគុណពិតដែរប៉ុន្តែពិតដោយអីដោយសន្មតហ្នឹងណាពិតដូចថាប្រទេសខ្មែរមានពិតអត់ប្រទេសខ្មែរមានពិតហ្នឹងឯងប៉ុន្តែពិតដោយសន្មតទៅលើទឹកដីរបស់យើងដែលមានព្រំដែនប្រមាណ 181,035 គីឡូម៉ែត្រមានតែប៉ុណ្ណឹងប្រសងមានប៉ុន្មានរងថ្ងៃ 60,000 អង្គជាងទេគុណវត្តមានប៉ុន្មានមាន 4,000 វត្តជាងកណាបានហើយទេគុណកណាមសម័យបានបញ្យល់ពីរឿងទស្សនវិជ្ជាណាទេគុណអញ្ចឹងបើយើងក៏លេចមើលពីពាក្យ philosophy នេះវាអត់មានអីទាស់ខុសទេ